នៅក្នុងរបរចិញ្ចឹមសត្វការចំណាយទៅលើថ្លៃចំណីមានរហូតដល់ 70% នៃការចំណាយសរុបដូច្នេះប្រសិនបើប្រជាកសិករអាចកែច្នៃចំណីដោយប្រើប្រាស់វត្ថុធាតុដើមដែលរកបាននៅជិតខ្លួនដែលមានតម្លៃធូរថ្លៃបំផុតឬក៏អត់អាចចំណាយទៅតែសោះណាអញ្ចឹងកសិករមានលទ្ធភាពខ្ពស់នៅក្នុងការបង្កើតផលចំណេញរបស់គាត់អញ្ចឹងខ្ញុំមើលឃើញថាដើមដលងមីឬក៏ស្លឹកដលងមីគឺមានច្រើនមែនទែននៅក្នុងប្រទេសកម្ពុជាយើងកន្លែងណាក៏មានដែរដូច្នេះវាគឺជាវត្ថុធាតុដើមមួយដ៏សំខាន់ដែលប្រជាកសិករអាចប្រើប្រាស់វាដើម្បីផលិតធ្វើទៅជាចំណីសត្វបានគ្រប់ប្រភេទបងប្អូនតើដឹងថាស្លឹកដលងមីវាមានប្រូតេអ៊ីនរហូតដល់ចន្លោះពី20ទៅ25%ដូច្នេះហើយវាត្រូវបានគេប្រើប្រាស់ធ្វើទៅជាវត្ថុធាតុដើមដើម្បីផលិតចំណីសត្វក៏ប៉ុន្តែបងប្អូនតើដឹងថាការប្រើប្រាស់ស្លឹកឬក៏ដើមដលងមីដើម្បីធ្វើទៅជាចំណីសត្វដែលជាប្រភពប្រូតេអ៊ីនអាចជំនួសឲ្យត្រីនិងសណ្តែកសៀងនេះគឺវាទាមទារឲ្យបងប្អូននឹងត្រូវការហាលវាជាមុនសិនគឺយើងអត់អាចយកវាទៅប្រើទាំងស្រស់បានទេអញ្ចឹងបងប្អូនគួរតែជៀសវាងការប្រើប្រាស់ស្លឹកដលងមីស្រស់យកទៅឲ្យសត្វរបស់យើងស៊ីណាចំពោះដំណើរការនៃការផលិតឬក៏ការច្នៃដើមដលងមីដើម្បីផលិតធ្វើទៅជាចំណីសត្វនេះទី1គឺបងប្អូនត្រូវតែកាត់ទាំងដើមក៏បានឬក៏យកទាំងស្លឹកក៏បានដែរគេកាត់វាមកហើយគឺយើងយកវាមកហាន់នៅក្នុងម៉ាស៊ីនក៏បានឬក៏អត់មានម៉ាស៊ីនទេបងប្អូនអាចចិញ្ច្រាំក៏បានដែរឲ្យវាធ្វើទៅជាដុំតូចដលងមីដែលយើងបានហាន់ហើយហ្នឹងយើងយកវាមកហាលឲ្យស្ងួតហើយការហាលឲ្យស្ងួតនេះគឺទាមទារបងប្អូននឹងធ្វើការប្រែវាចុះឡើងផងដែរដើម្បីឲ្យស្លឹកដលងមីឬក៏ដើមដលងមីហ្នឹងគឺវាត្រូវថ្លៃបានសព្វល្អហើយការដែលយើងហាលស្ងួតវាអាចចំណាយពេលចន្លោះពី2ទៅ3ថ្ងៃការហាលស្ងួតល្អបែបនេះនឹងធ្វើឲ្យស្លឹកដលងមីដែលយើងប្រើប្រាស់ជាវត្ថុធាតុដើមក្នុងការផលិតចំណីសត្វហ្នឹងគឺវាអត់ងាយកើតផ្សិតទេបងប្អូនដូចខ្ញុំបានបញ្ជាក់ពីខាងដើមអញ្ចឹងមូលហេតុដែលយើងត្រូវហាលស្លឹកដលងមីហើយយើងអត់ប្រើស្លឹកដលងមីស្រស់ពីព្រោះថាស្លឹកដលងមីស្រស់គឺវាមានជាតិពុលគឺនៅក្នុងស្លឹកដលងមីគឺវាមានជាតិអាស៊ីតចំនួន2បងប្អូនហើយជាតិអាស៊ីតនេះគឺមានឈ្មោះថា hydrocyanic ឬក៏ natin ដែលវាអាចបង្កធ្វើទៅជាសារជាតិពុលដែលធ្វើឲ្យគ្រោះថ្នាក់ទៅដល់សត្វរបស់យើងបានដូច្នេះហើយដើម្បីជៀសវាងបញ្ហានេះសូមបងប្អូនចំណាយពេលដើម្បីហាលបន្ទាប់ពីបងប្អូនហាលស្លឹកដលងមីបានស្ងួតល្អហើយបងប្អូនទុកវាម្ល៉េះសិនហើយយើងមកលាយវត្ថុធាតុដើមសំខាន់3មុខទៀតដលងមីដែលបានបើសិនបើបងប្អូនប្រើប្រាស់ដលងមីដែលបានហាលហើយចំនួនបរិមាណ100គីឡូបងប្អូនត្រូវតែប្រើស្កររងូ1គីឡូជីអ៊ីរ៉េកន្លះគីឡូហើយនិងម្សៅតបែចំនួនកន្លះគីឡូដែរបន្តមកទៀតបងប្អូនយកម្សៅតបែជីអ៊ីរ៉េជាមួយនឹងស្កររងូហ្នឹងលាយវាចូលគ្នាឲ្យសព្វហើយចាំបងប្អូនយកវាទៅដាក់លាយជាមួយនឹងដើមដលងមីដែលយើងបានហាលហើយចំពោះការផ្អាប់គឺបងប្អូនត្រូវតែដាក់ដើមដលងមីមកស្ទាប់ហើយយើងជ្រោយទឹកដែលយើងបានលាយនឹងពីលើវាឲ្យវាសើមល្អបងប្អូនឲ្យវាសើមហើយចាំយើងដាក់មកស្ទាប់ទៀតដាក់ម្ដងមកស្ទាប់ហើយយើងជ្រោយមកស្ទាប់ហើយជ្រោយបែបហ្នឹងទៅរហូតដល់អស់ដលងមី100គីឡូហ្នឹងជាមួយនឹងទឹក1ធុងស៊ីប្រូហ្នឹងហើយបងប្អូនកម្រោកធំក៏បានឬក៏ផ្សេងបងប្អូនផ្អាប់នៅក្នុងពាងបងប្អូនអាចយកថង់ឬក៏កស៊ូមកក្រោកវាឲ្យជងមាត់វាឲ្យចិត្តល្អទៅហើយយើងផ្អាប់ទុកចោលចន្លោះពីមួយសប្តាហ៍ទៅកន្លះខែគឺបងប្អូនអាចយកវាទៅលាយជាមួយនឹងចំណីសត្វកន្ទក់វត្ថុធាតុដើមផ្សេងទៀតដែលយើងប្រើប្រាស់សម្រាប់ឲ្យសត្វយើងស៊ីហើយចំពោះចំណីនេះបងប្អូនអាចប្រើជាមួយនឹងមាន់ទាគោក្របីជាពិសេសគឺគោតែម្ដងគឺបងប្អូនដាក់ឲ្យវាស៊ីបានបើសិនបើបងប្អូនមានវត្ថុធាតុដើមដូចជាដើមដលងមីនេះច្រើនបងប្អូនអាចច្នៃធ្វើបែបនេះដើម្បីកាត់បន្ថយការចំណាយនៅក្នុងការប្រើប្រាស់ចំណីស្រាប់របស់យើងបានផងដែរចា៎អរគុណសម្រាប់បងប្អូនដែលមានបំណងចង់បានគ្រឿងម៉ាស៊ីនកសិកម្មទំនើបមានដូចជាម៉ាស៊ីនសូនចំណីសត្វម៉ាស៊ីនកិនស្រូវម៉ាស៊ីនកិនស្មៅគ្រប់ប្រភេទដែលនាំចូលពីបណ្ដាប្រទេសជប៉ុនអ៊ីតាលីម៉ាឡេស៊ីនិងប្រទេសថៃសូមធ្វើការទំនាក់ទំនងទៅកាន់ក្រុមហ៊ុន Mintic Power តាមរយៈ Facebook Page Mintic Power Tour ឬតាមរយៈលេខទូរស័ព្ទដែលមានលើអេក្រង់នេះ